បាទពុកម៉ែបងប្អូនឥឡូវនេះពុកក្រិនត្រៀមចេញវីដេអូថ្មីទៀតហើយបាទពុកម៉ែបងប្អូន មកឡងទូចាស់ដើរទៅវិញកូនទូចាស់ដើរមកដើរមក ជាមួយនឹងកូនពៅបាទពុកម៉ែបងប្អូន ចាស់ឈឺហ្នឹងមិនក្អករហូត ត្រៀមចេញរឿងថ្មីហ៎ពូ ឲ្យទៅចាស់ចេញរឿងថ្មី បាទខ្ញុំខំនឹងសោះស្គឺ មកឡងដើរមកចាស់ចាស់មកចាំមកអឺ អូថ្ងៃនេះកូនពៅដើរតួយាយចាស់ហីពូ ចាស់ខឹងចាស់ខឹងចាំមកចាស់ខឹងចាស់ខឹងចាំមកមកទៅទីទីវត្តទីវត្តដែរមកមកកាមេរ៉ាជួយជួយបែរមុខទៅកាមេរ៉ាបែរកាមេរ៉ាបាក់កាមេរ៉ាដែរទីទីវត្តឡាត់វត្តទេខឹងទាលុយគេអត់បាន រត់អីនេះរត់ចេញមកអូលេខលីអូហ្នឹងអាចចាស់មកទៅដៃច្អល់មកដៃចាស់កាចទៅរៀមគេវិញទៅរឿងអីគេរឿងអីគេខោនខោវិញអូនដល់ចឹងមកមកមក ថ្ងៃនេះធ្វើតួម្ដាយ តួយាយ ទៅម្ដាយយាយនឹងថាយាយនឹងទៅជាម្ដាយខ្ញុំខ្ញុំជាអ្នកឡើងថ្នោតគោស្កជាមុខរបរគេថាប្រចាំថ្ងៃ អូហ្នឹងហើយអ្នកអ្នកអ្នកឡើងថ្នោតហ៎ អ្នកឡើងថ្នោត អូមើលបាទពុកម៉ែបងប្អូនអ្នកនេះមើលមើលមកបង្ហាញអ្នកឡើង គេ ថ្នោត ថាក៏មើងងាយមនុស្សទៀប អូ មិនបានថាក៏មើងងាយមនុស្សទៀបមនុស្សទៀបក៏អាចរស់ស៊ីខ្ពស់ដែរ ពូកុំជឿគាត់គាត់កុហកពួកឯងទេក៏បានអ្នកឡើងស្នោតវិញគេអានេះក៏ប៉ាត់ក៏ប៉ាត់នេះផ្ទះគេតែមិនតែខ្ញុំតែខ្ញុំណបាត់ដំបង អូ អឃើញហើយឃើញហើយឃើញហើយឥឡូវវាទៅជារឿងហ្នឹងវាមិនរឿងឡើងតែជីវិតនេះជីវិតឡើងថ្នោតមិនទៅថាប្រាប់គេចឹងហើយយាយទៅយាយ អូបាទពុកម៉ែបងប្អូនឥឡូវនេះប្លែកទៀតហើយណា នេះឲ្យជីពីបាត់ដំបងមកមកថតនៅស្រុកក្រូចឆ្មាខេត្ត ខែពងធំ ខេត្តពងធំណាមែនទេ ខេត្តត្បូងឃ្មុំ ខេត្តត្បូងឃ្មុំ បែខែខែខមុខំ ខេត្តត្បូងឃ្មុំមិនខេត្តមុខខំទេ ខ្ញុំសរសើរពួកឯងបកកែរើសប្លង់ថតណាបាទពុកម៉ែបងប្អូននេះនៅខ្ទមបងប្រុសគាត់អ្នកឡើងថ្នោតបាទពុកម៉ែបងប្អូននេះសិតតែដើមថ្នោតបាទពុកម៉ែបងប្អូននេះកន្លែងកោថ្នោតគាត់យក កន្លែងគោថ្នោតកន្លែងធ្វើធ្វើស្ករយកយកថ្នោតមកដើម្បីគាត់ផលិតជាស្ករស្ករថ្នោត បាទបាទ ពីព្រោះអាជីពគាត់រងថ្ងៃហ្នឹងបាទជាខ្មែរយើងដែរជាខ្មែរខ្មែរអ៊ីស្លាម បាទ បាទហើយគាត់ទៅយកទឹកថ្នោតនឹងមកហ្នឹងគាត់ធ្វើទឹកថ្នោតជូរទេធ្វើទឹកថ្នោតផ្អែមហើយគាត់កូរស្ករលក់ជួនកាលទៅមានអ្នកខ្លះម៉ួយគេមកទិញហើយជួយគ្រប់គ្រងផងបងប្អូនហើយអាណិតពួកគាត់មិនមិនថាគាត់ជាម្ចាស់អីកន្លែងហ្នឹងមួយទេអ្នកផ្សេងផ្សេងអញ្ចឹងមួយលីត្រអីបាន2000ទេហើយឡើងយើងគិតមើលសម្រាប់ថងពេលខ្លះយើងហូបទៅថងអីចេះចុកអីហើយប៉ុន្តែបើគិតជាយើងឡើងទៅយកវិញយើងដែលយើងអត់អ្នកចេះឡើងមិនងាយស្រួលដូចយើងអង្គុយហូបទេហ្នឹងហើយ បាទអូមួយលីត្រទៅ2000ទេបង មួយលីត្រ2000កន្លះលីត្រ1000ហើយកន្លះលីត្រអាមួយដបយើងហ្នឹងដបទឹកសុទ្ធយើងហ្នឹង បាទអូ ហ្នឹងហើយចង់ជួយគ្រប់គ្រងថ្នោតខ្មែរយើងផង បាទ អូស្នោតខ្មែរយើងផ្អែម ទឹកថ្នោតផ្អែមផ្អែមទឹកថ្នោតជូរ ជូរដើរដើរ ពេល បុក ថ្នោតខ្មែរយើងមិនត្រឹមបានតែទឹកថ្នោតទេបាទ ស្ករ យកមកកូរធ្វើជាស្ករបាទបានច្រើនមុខ បើន័យថាពីពីនេះពីគួរថ្នោតរហូតដល់ចុងថ្នោតមកតួខ្លួនថ្នោតហ្នឹងណាគឺមានគេថាសារៈប្រយោជន៍ទាំងអស់អស្លឹកទ្រនំ បាទ អប្រក់ប្រក់ផ្ទះប្រក់អីចឹងណា បាទបាទ ហ្នឹងហើយហើយអផ្លែវាអាទុំទុំជ្រូនហ្នឹងក៏យើងយកទៅមកធ្វើនំត្នោតកើតដែរហើយទឹកត្នោតវាយើងយកហូបពិសាឆ្ងាញ់ណាស់ហើយមិនត្រឹមតែប៉ុណ្្នឹងទេយកមកផលិតជាស្ករត្នោតហើយបើដើមវិញនៅពេលដែលអាយុកាលវាចាស់មិនទេមានក្លឹមមានអីចឹងណាហ្នឹងហើយយើងយកទៅធ្វើក្រេតុកទូសម្ភារៈប្រើប្រាស់កន្លែងសិប្បកម្មគេដឹងហើយអញ្ចឹងគេជំនាញខាងហ្នឹង បាទបាទ ហើយខ្ញុំជីទៅលេងលខោនហើយក៏ឈៀងចូលកាត់កន្លែងហ្នឹងទៅក៏ថាជាមួយ admin ហើយនឹងកូនក៏ចូលមកមើលទៅរៀងតំណងក៏សុំគាត់មកធ្វើជាវីដេអូខ្លីតិចទៅដើម្បីផុស បានលុយបកអង្គការ បានលុយបក ដល់គាត់បើថាបានលុយបងអង្គការ អានេះកូនបើគាត់រឿងអង្គការរហូត ហើយបាទមកគុណលុយនេះ មុខលុយ លុយ មកលុយ លុយ មុខយាយមុខចាំងអងហ្នឹង អឺ ទៅទៅទៅចាស់ចាំតិចទៀតសិនតែតិចទៀតកាលណានេះសិនកូន មិនសរសើរមិនបានទេបាទបងម៉ែបងប្អូនដឹករឿងក៏ខ្លួនឯងរៀបចំសម្ដែងក៏ខ្លួនឯងគូសមុខគូសមាត់ក៏ខ្លួនឯងមិនត្រឹមតែខ្លួនឯងទេនេះមកគូសមុខគូសមាត់ឲ្យកូនបើទេបាទពុកក្រិន ពិតជាប៉ុនប្រសពមែនទែនបាទពុកម៉ែ វាចេះទេដោយសារអីទីមួយអត់គ្នាហើយអត់គ្នាឲ្យចេះ នេះមានណាគេបលែង ណោះ ឲ្យចេះអត់ចេះទេប៉ុន្តែចេះតែឆ្នៃទៅ វ៉ាវហើយចេះពូយប់នេះអឺទៅសំដែងខាងណាដែរ អូយប់នេះទៅលេងល្ខោននៅវត្ត លួថ្មី រំដួលថ្មីហឹមកូនប៉ៅនេះចាំច្បាស់ណាស់និយាយរួមបានន័យថាឲ្យតែខ្ជួលមករោងមករោងហ្នឹងគឺថាអីនេះគឺអង្គុយអញ្ចេញមកអត់ដេកអត់ពួនអីទេខ្លាចទី1ខ្លាចវិញផ្លូវពួនធ្លាប់វិញផ្លូវម្ដងពីរដងហើយដល់អញ្ចឹងគាត់រៀងណា បាទ អញ្ចឹងគ្រាន់តែថាអ្នកជួលក៏ប្រាប់តែទីតាំងវត្តតែឯងឃុំស្រុកខេត្តអីហ្នឹងគឺថាអីនេះចេញចង្ការទិញអត់បាយអីក៏មានដែរបាទមិនវត្តអីគេ វត្តលួថ្មី វត្តរំដួលថ្មីហ្នឹងហើយឃុំបែកលង ឃុំបៃលុង ស្រុក ស្រុក ស្ទឹង ស្ទឹងត្រង់ ណែចប់ដោយអក្ខរកម្មហើយ ហ្នឹងហើយបាទពុកម៉ែបងប្អូនដែលស្ថិតនៅអឺបាញ់លងវត្តអឺរំដួលថ្មីនេះចាំទទួលបុក្រិនហើយនឹងកូនពៅហងបាទពុកម៉ែបងប្អូន ហើយមិនតែលខោនបាសាក់ទេបាទសូមជម្រាបគឺមានលបែងកំសាន្តជាច្រើនហើយតាមពិតគេលេងប្រហែលថ្ងៃហើយខ្ញុំអត់ដឹងទេប៉ុន្តែយប់ហ្នឹងជាយប់បញ្ចប់អញ្ចឹងសូមបាទលោកឪពុកអ្នកម្ដាយក៏ដូចជាបងប្រុសបងស្រីក្មួយប្រុសក្មួយស្រីចូលរួមទស្សនាឲ្យច្រើនកកកបាទនៅក្នុងទីវត្តអារាមនោះបាទតាមតែដឹងមកបាទគេធ្វើកម្មវិធីបុណ្យតែមិនដឹងថាបុណ្យអីទេបាទហ្នឹងហើយប៉ុន្តែខាងក្រុមលបែងនោះគាត់បានហៅខ្ញុំទៅសម្ដែងនៅទីនោះដែលចង់ជួយលើកស្ទួយបាទអ្វីដែលជាសិល្បៈបាទខ្មែរយើងផងបាទគឺល្ខោនបាសាក់ហើយកុំភ្លេចបាទតែចូលរួមទស្សនាទាំងអស់គ្នាហើយបន្តិចទៀតខ្ញុំថតរឿងខ្លីជាប់ហើយខ្ញុំនឹងចេញដំណើរទៅជាមួយនឹងកូនពៅហើយនឹង admin ណា ពុកម៉ែបងប្អូន ដល់ OK bye bye ទាំងអស់គ្នាជួបគ្នានៅកន្លែងរោងល្ខោនហ្នឹងហើយកន្លែងវត្តរំដួលថ្មី បាទបាទពុកម៉ែបងប្អូន